សូម ស្វាគមន៍ មក កាន់ គម្រោង Bayon Resident Bayon Resident ជា គម្រោង លំនៅឋាន ថ្មី ដែល មាន ទី តាំង ល្អ ឥត ខ្ចោះ ស្ថិត នៅ ជាប់ តំបន់ សែន សុខ ក្រៅ បុរី វ៉ារីណា ក្រាំង ធ្នង ចម្ងាយ ត្រឹម តែ 7 គីឡូម៉ែត្រ ពី ផ្សារ ទំនើប Eon 2 ផ្សារ Macro និង ក្បែរ Grand Prumpeng មិន ត្រឹម តែ ប៉ុណ្ណោះ នៅ ជុំវិញ គម្រោង មាន ការ អភិវឌ្ឍ ផ្លូវ ថ្មី ទំហំ 30 ម៉ែត្រ ជា ច្រាំង ខ្សែ ដែល ត ភ្ជាប់ ទៅ ផ្សារ ដើម កោ ថ្មី Bayon Resident មាន ផ្ទះ 3 ប្រភេទ សម្រាប់ ឲ្យ បង ប្អូន ងាយ ស្រួល ក្នុង ការ ជ្រើសរើស ប្រភេទទី 1 គឺ villa ភ្លោះ ជា villa ទំនើប ជា រចនា បត បែប ថ្មី មាន 3 បន្ទប់ គេង តម្លៃ ត្រឹម តែ 80,000 ដុល្លារ តែ ប៉ុណ្ណោះ ប្រភេទទី 2 គឺ ផ្ទះ អាជីវកម្ម ជាប់ ផ្លូវ រត់ 16 ម៉ែត្រ មាន បន្ទប់ គេង 4 ធំៗ និង បន្ទប់ ទឹក 5 តម្លៃ ត្រឹម តែ 110,000 ដុល្លារ ជាង តែ ប៉ុណ្ណោះ ប្រភេទទី 3 គឺ villa ទោល ប្រណិត មាន បន្ទប់ គេង 4 និង បន្ទប់ ទឹក 5 តម្លៃ ត្រឹម តែ 14,000 ដុល្លារ តែ ប៉ុណ្ណោះ ជា ប្រភេទ ផ្ទះ ដាច់ ពី គ្នា បែប ថ្មី ដែល មាន ចំណត ឡាន និង សួន ច្បារ ខាង ក្នុង ផ្ទះ ពោពេញ ទៅ ដោយ ការ រស់ នៅ បែប ស៊ីវិល័យ និង ក្នុង ភាព ឯកជន Bayon Resident មាន ផ្ដល់ នៅ ទំនុក ចិត្ត ខ្ពស់ ដោយ ធ្វើ ការ ផ្ទេរ សិទ្ធិ ប្លង់ រឹង ជូន អតិថិជន ដោយ ឥត គិត ថ្លៃ ជាមួយ នឹង ការ បង់ រំលោះ រយៈ ពេល វែង រហូត ដល់ ទៅ 20 ឆ្នាំ សម្រាប់ បងប្អូន ដែល មក ទិញ និង កក់ ប្រាក់ ក្នុង ខែ នេះ លោក អ្នក នឹង ទទួល បាន ប្រូម៉ូសិន បញ្ចុះ តម្លៃ ក៏ ដូច ជា ការ ថែម ជូន ជា ច្រើន ដូច្នេះ កុំ ឲ្យ ឱកាស នៃ ការ ជ្រើស យក ទី តាំង ល្អ ល្អ នេះ កន្លង ផុត ទៅ ឲ្យ សោះ សម្រាប់ ព័ត៌មាន លម្អិត សូម លោក អ្នក ទំនាក់ ទំនង មក កាន់ ការិយាល័យ លក់ តាម រយៈ លេខ Bayon Resident ទំនុកចិត្ត នៃ ការ រស់នៅ បែប ស៊ីវិល័យ